អតិហោថាណាថតរូបដីអ្នកបានទេតែហោងាយងាយអញ្ចឹងឥឡូវគេថាអញ្ចឹងគេថាអញ្ចឹងយើងបានចាំព្រះអង្គសម្ដែងថាក្តីទុកនោះវាជាផលរបស់បាបអ្វីដែលជាគ្រោះថ្នាក់នឹងគឺអកុសលកម្មហើយអ្វីដែលជាប្រធាននៃក្តីវិនាសនឹងគឺការធ្វើអំពើជាបាបជាអកុសលអំពើឆ្កំឆ្គងយ៉ាងម៉េចយ៉ាងម៉េចនៅក្នុងបរាភវៈសូត្រដល់អញ្ចឹងទៅធ្វើឲ្យយើងមានយោនិសោដល់យោនិសោទៅវាអត់មានហេតុផលអីដែលថាថតរូបដីអ្នកអត់បានវាចង្រៃអីអ្នកនៅកណ្ដាលអីទៅយ៉ាងម៉េចខ្មោចកាច់ខ្មោចយកអីយ៉ាងម៉េចគឺយើងវាអត់ជឿណាម្ល៉េះហើយវាអត់ទៅជាមិឆាតិថេទេណាអានេះមកពីយើងបានស្ដាប់ធម៌របស់ព្រះព្រះអង្គសម្ដែងការពិតមកធ្វើឲ្យយើងចេះគិតយោនិសោមនសិការៈនិយាយឲ្យខ្លីមកគឺថាចេះគិតទាំងចេះគិតចេះពិចារណារកហេតុរកផលហើយយើងវាមិនអាចចេះគិតអីខ្លួនឯងបានទេយល់ទេយ៉ាងទេណាយើងមិនអាចចេះគិតអីខ្លួនឯងបានទេតែអាស្រ័យព្រះធម៌ដែលព្រះអង្គសម្ដែងមកយ៉ាងច្រើនប្រាប់ថាមង្គលនឹងយ៉ាងម៉េចហើយសេចក្តីវិនាសនោះយ៉ាងម៉េចសេចក្តីចម្រើននោះយ៉ាងម៉េចសង្ខារធម៌នោះវាប្រព្រឹត្តទៅយ៉ាងម៉េចដើម្បីរួចផុតចាកទុកនោះត្រូវបប្រតិបត្តិយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចនឹងសំខាន់សម្រាប់ជីវិតយើងណាស់ទៅណាទាំងនឹងដែលធ្វើឲ្យយើងនឹងឯងមានការយល់ព្រះពុទ្ធវចនៈព្រះធម៌ទាំងអស់នឹងមកសិក្សាមកត្រេះលិះមកពិចារណាដោយយោនិសោមនិកាទៅវាអាស្រ័យសទ្ធាដែលយើងជឿជឿការប្រាស់ដឹងរបស់ព្រះអង្គនេះកម្លាំងនៃយោនិសោមនិកាហ្នឹងក៏កាន់តែច្រើនទៅច្រើនទៅទីបំផុតយើងទទួលដឹងព្រះពុទ្ធវចនៈយើងទទួលស្គាល់ព្រះពុទ្ធវចនៈថាមានតម្លៃដ៏ថ្លៃថ្លាបំផុតសម្រាប់ជីវិតយើងទាំង